លោកវងគឹមហួតអ្នកប្រណាំងរថយន្តឆ្លងកាត់ឧបសគ្គកម្ពុជាបញ្ជាក់ថាព្រឹត្តិការណ៍ប្រណាំងរថយន្តកម្រិតអន្តរជាតិ AC Cross Country Rally 2022ដែលចាប់ផ្ដើមជាផ្លូវការនៅថ្ងៃទី21ខែវិច្ឆិកាខាងមុខនេះបានត្រៀមខ្លួនរួចរាល់ជាមួយនឹងជំនឿចិត្តខ្ពស់ថានឹងទទួលបានលទ្ធផលល្អប្រសើរការថ្លែងបែបនេះធ្វើឡើងនៅក្នុងបទសម្ភាសជាមួយនឹងក្រុមអ្នកព័ត៌មានកីឡាទូរទស្សន៍អប្សរាកាលពីម្សិលមិញនៅជាណឋាន VKH លោកវងគឹមហួតបានអះអាងថាក្រុមរបស់លោកបានត្រៀមខ្លួនយ៉ាងល្អទាំងរថយន្តប្រណាំងក្រុមការងារជួសជុលគ្រឿងម៉ាស៊ីនជាពិសេសអ្នកបើកបរកីឡាករសោមសុខកុសលនិងលោកជាជំនួយការអ្នកបើកបរបានធ្វើការត្រួតពិនិត្យទៅលើប្រព័ន្ធសុវត្ថិភាពរថយន្តបច្ចេកទេសគ្រឿងម៉ាស៊ីនយ៉ាងយកចិត្តទុកដាក់ដោយសារការប្រណាំងមានចម្ងាយឆ្ងាយរហូតដល់ទៅ1700គីឡូម៉ែត្រនៅក្នុងនាមជាជំនួយការអ្នកបើកបរលោកវងគឹមហួតបដិញ្ញានាំផ្លូវឲ្យបានល្អឈានទៅរកជ័យជំនះជូនក្រុមនឹងកម្ពុជាបើទោះបីជាខកខាន2ឆ្នាំដោយសារវិបត្តិ COVID-19 ដល់ឡែកលោកសោមសុខកុសលជាអ្នកបើកបរបានតាំងចិត្តយ៉ាងមុតមមថានឹងសហការជាមួយដៃគូស្វែងរកជ័យជំនះសម្រាប់កម្ពុជាពីព្រឹត្តិការណ៍កម្រិតអន្តរជាតិដែលសម្បូរដោយកីឡាករខ្លាំងៗនិងមានបទពិសោធន៍ច្រើនឆ្នាំមកពីប្រទេសជប៉ុនថៃឥណ្ឌូនេស៊ីនិងវៀតណាមលោកបន្តថាបទពិសោធន៍ពីលើកន្លងទៅមិនទទួលបានលទ្ធផលល្អដោយសារធ្វើប្រហែសខ្វះការសហការជាក្រុមធ្វើឲ្យរថយន្តខូចនិងវង្វេងផ្លូវជាដើមធ្វើឲ្យមិនទទួលបានចំណាត់ថ្នាក់ល្អសូមបញ្ជាក់ថាព្រឹត្តិការណ៍ប្រណាំងរថយន្តកម្រិតអន្តរជាតិ AC Cross Country Rally 2022នឹងចាប់ផ្ដើមប្រណាំងនៅប្រទេសថៃនិងបញ្ចប់នៅកម្ពុជាលើចម្ងាយផ្លូវសរុប1700គីឡូម៉ែត្រចែកចែងជា6ដំណាក់កាលមានកីឡាករមកពីជាង20ប្រទេសនៅក្នុងតំបន់អាស៊ីចូលរួមដោយឡែកសម្រាប់កម្ពុជាមានរថយន្តប្រណាំង2គ្រឿងម៉ូតូ2គ្រឿង